នេះសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយខ្ញុំបានផុសសារសំណេរមួយសរសេរថាសៀមមិនខ្លាំងទេក៏ប៉ុន្តែដោយសារតែលោកហ៊ុនសែនហ្នឹងផ្ដល់លក្ខណៈថាកាត់ឲ្យគេអីចឹងក៏ប៉ុន្តែអាត្រង់ហ្នឹងណាយើងមើលតាមដានស្ថានភាពជាក់ស្ដែងកន្លងមកជាពិសេសពេលដែលសៀមឈ្លានពានខ្មែរយើងចំចំហ្នឹងមកយើងបានចាំពាក្យមួយឃ្លាដែលគាត់និយាយគាត់ថានឹងជាយុទ្ធសាស្ត្រសង្គ្រាមរបស់គាត់ពាត់ស្នែងកបីណានៅពេលដែលគេចូលមកគឺបាញ់សង្គ្រប់តែម្ដងហើយមួយទៀតនោះគាត់និយាយថាឲ្យគេចូលមកឬក៏មន្ត្រីក្រុមគាត់ណាគាត់និយាយថាឲ្យគេចូលមកដើម្បីឲ្យគេអភិវឌ្ឍឥឡូវគេអភិវឌ្ឍមែនហាពាត់ស្នែងកបីមែនឥឡូវគេពាត់បន្លាលួសយើងពាត់ស្នែងកបីគេពាត់បន្លាលួសតាំងក៏ពិតទៅបើសិនជាយើងពិនិត្យឲ្យចំនេះជាភាសាមួយដែលគាត់ចង់ទុកឱកាសឲ្យសៀមណាទុកឱកាសឲ្យសៀមដើម្បីមានការចរចាគ្នាព្រោះអីរឿងហ្នឹងវាពាក់ព័ន្ធទៅជាមួយនឹងរឿងចែកទ្រព្យគ្នាមិនស្មើចែកលុយគ្នាមិនស្មើក៏ពិតមែនក៏ប៉ុន្តែវាប៉ះពាល់ដល់ប្រទេសជាតិវាបែបវាបែបហ្នឹងហើយវាមានអាកំបាំងជាច្រើនឬក៏ចំណុចខ្សោយជាច្រើនដែលហ៊ុនសែនមានតែឲ្យសៀមហើយសៀមក៏មានមួយចំនួនមកឲ្យហ៊ុនសែនដូចគ្នាក៏ប៉ុន្តែនៅពេលដែលបែកសារសម្លេងនឹងកូនស្រីរបស់ឬក៏អតីតនាយករដ្ឋមន្ត្រីនឹងទៅអតីតនាយករដ្ឋមន្ត្រីថៃនឹងទៅវាធ្វើឲ្យមានការប៉ះពាល់កាន់តែខ្លាំងប៉ុន្តែបងប្អូនណាយើងសង្កេតមកវិញម្ដងទៀតណាខ្មែរយើងតែងតែស្នើសុំគេឲ្យចរចាឬក៏ស្នើបတ်ឈប់បាញ់ឬក៏លក្ខណៈថាអឺឲ្យសរុះស្រួលអីគ្នាបែបហ្នឹងណាបើសិនអានោះគ្រាន់តែជាភាសាការទូតទេតែបើភាសាចំគឺស្មើនឹងយើងសុំគេចោះចាញ់តាមក៏ពិតទៅថៃបើសិនជានិយាយពីផ្លូវច្បាប់វិញអត់ឈ្នះខ្មែរទេពីផ្លូវច្បាប់វិញអត់ឈ្នះខ្មែរទេហើយយើងមើលឃើញថៃទោះបីជាមានបញ្ហាឬក៏ជាមួយបុគ្គលណាក៏ដោយក៏ស្ដាច់គេកាត់កាលចោលឬក៏ចាប់ដាក់គុកអីចឹងទៅគេអត់ឲ្យយកបុគ្គលនឹងមកពាក់ព័ន្ធដើម្បីជាមួយនឹងការឈ្លានពានខ្មែរទេព្រោះអំណាចគេនៅលើស្ដាច់ហើយបងប្អូនខ្មែរយើងទាំងអស់គ្នាអាចថាប្រមាថមើលងាយស្ដាច់សៀមថាឡប់លេលើក៏ប៉ុន្តែគេបែងចែកគ្នាច្បាស់ណាស់មានអ្នកខ្លះនោះគេរក្សាគេបង្កើនការផ្សព្វផ្សាយវប្បធម៌សម្លៀកបំពាក់ប្រពៃណីអីជាដើមអាហ្នឹងគេត្រៀមលក្ខណៈរួចណាថាបើគេយកដីខ្មែរយើងអស់បានប្រពៃណីវប្បធម៌ក៏គេយកបានដែរគេកំពុងតែប្រជ្រៀបយកបដើបដើហើយបើយើងមើលទៅស្ដាច់សៀមឈួតបែកឆ្នាំអីទេក៏ប៉ុន្តែគេនៅតែមានពេលវេលាមានសមត្ថភាពក្នុងការឈ្លានពានដីខ្មែរយើងមើលឃើញថាសៀមអាក្រក់សៀមចេះមួយចុះពីរប៉ុន្តែសម្រាប់ពូជសាសន៍គេគេគឺជាវីរៈបរោះដូចហូជីមីញយកដីខ្មែរយកដីចម្ប៉ាអញ្ចឹងណាគឺជាវីរៈបរោះរហូតទៅដល់ដាក់ទីក្រុងសៃហ្គនមកទីក្រុងព្រៃនគរនឹងមកជាទីក្រុងសៃហ្គនឬមកដូរមកជាទីក្រុងហូជីមីញវិញគេនឹកទៅដល់បុព្វការៈទៅដល់គុណដែលហូជីមីញបានយកដីខ្មែរទៅឲ្យប្រជាជនយួនរស់នៅអ្នកគេធ្វើនឹងដើម្បីឲ្យកូនចៅគេមានទីជ្រកកោននៅថ្ងៃអនាគតឥឡូវខ្ញុំចង់បវែសំណួរមកសួរវិញថានៅប្រទេសកម្ពុជាយើងយើងមានស្ដេចល្អនៅប្រទេសកម្ពុជាយើងយើងមានមេដឹកនាំដែលតែងតែប្រកាសថាសន្តិភាពក៏ប៉ុន្តែបែរជាយើងទុកឲ្យប្រទេសដែលមានមេដឹកនាំឈួតមកឈ្លានពានប្រទេសខ្មែរបើសិនជានិយាយវិញវាជាការឈឺចាប់វាជាការអាម៉ាស់មួយដល់ដល់ធ្ងន់ធ្ងរណាយើងគិតមើលគេឡប់លេលើមែនតែគេឈ្លានពានយើងបានហើយយើងធំត្រូវយើងការពារទឹកដីខ្លួនឯងអត់បានហើយចេះតែប្រកាសថ្កោលទោសទាំងដែលផ្លូវច្បាប់អត់មានប៉ុន្តែបើសិនជាលោកហ៊ុនសែនចង់ធ្វើឲ្យការងារមួយនេះឬក៏ទទួលបានជោគជ័យនៅលើឆាកអន្តរជាតិដោយមិនចាំបាច់ឲ្យទាហានខ្មែរស្លាប់ឬក៏បាត់បង់ដែនអធិបតេយ្យទៅឲ្យបរទេសដែលគេឈ្លានពានហ្នឹងណាហើយយើងទទួលបានការគ្រប់គ្រងពីឆាកអន្តរជាតិលុះត្រាតែលោកហ៊ុនសែនបើកលំហលទ្ធិប្រជាធិបតេយ្យផ្សះផ្សារវាងខ្មែរនិងខ្មែរហើយគាត់ទៅប្តឹងនៅលើឆាកអន្តរជាតិហើយខ្ញុំសូមបញ្ជាក់មួយទៀតថាលោកហ៊ុនសែនគុំបារម្ភគុំភ័យរឿងថាពលរដ្ឋខ្មែរទៅដណ្ដើមអំណាចអីនោះខ្ញុំគិតថាគ្មានណាដណ្ដើមឈ្នះលោកទេហើយពលរដ្ឋខ្មែរយើងអត់មានពីណាចង់បានដណ្ដើមអំណាចអីទេណាពលរដ្ឋខ្មែរសាមញ្ញជនយើងគឺអត់ចង់ដណ្ដើមអំណាចអីទេគ្រាន់តែចង់ឃើញប្រទេសយើងមានការអភិវឌ្ឍមានការអឺអឺកុំឲ្យមានគេឈ្លានពានអីបែបហ្នឹងគឺពលរដ្ឋខ្មែរយើងសុខហើយមានក្តីសុខហើយហើយគាំទ្រទៀតហើយសំបីតែរាល់ថ្ងៃនេះបើសិនជាលោកនៅតែបន្តការគៀបរឹតបន្តពលរដ្ឋខ្មែរមិនត្រឹមតែបាត់បង់អំណាចខ្លួនឯងនៅថ្ងៃអនាគតទេមិនមែនធ្វើឲ្យវាមិនត្រឹមតែធ្វើឲ្យខ្លួនឯងពិបាកទប់ទល់ទេធ្វើឲ្យលោកហ៊ុនម៉ាណែតនៅថ្ងៃក្រោយក៏ពិបាកក្នុងការឈរជើងដែរព្រោះអី ព្រោះពេលវេលាហ្នឹងលោកបានសាងរឿងជាច្រើនទុកឲ្យលោកហ៊ុនម៉ាណែតដោះស្រាយនៅថ្ងៃក្រោយប៉ុន្តែបើពេលវេលាហ្នឹងលោកដោះស្រាយពីឥឡូវបដាបដាខ្ញុំជឿថាអំណាចរបស់លោកហ៊ុនម៉ាណែតមិនងាយដួលរលំទេអញ្ចឹងខ្ញុំគិតថាលោកហ៊ុនសែនគួរតែគិតឡើងវិញផ្សះផ្សាឲ្យខ្មែរយើងរួមគ្នាខ្លាំងហើយប្តឹងទៅឆាកអន្តរជាតិទៀមទាយកអ្វីដែលជារបស់ខ្មែរតាំងពីកិត្តិយសតាំងពីវប្បធម៌តាំងពីដែនអធិបតេយ្យមកវិញណាសៀមអត់ហ៊ានទេសៀមអត់ហ៊ានទេសៀមបានតែត្រឹមថា ហ៊ានជាមួយយើងនៅពេលដែលវាព្យាយាមប្រឡប់លើឆាកអន្តរជាតិបានយើងគិតមើលបណ្ដាញសារព័ត៌មានក្នុងស្រុកខ្មែរក៏យើងត្រូវជួលពួក lobby មកផ្សព្វផ្សាយប៉ុន្តែនៅប្រទេសសៀមគេមានអ្នកផ្សព្វផ្សាយអឺព័ត៌តាមប៉ុស្តិ៍ធំធំរហូតដល់ពិភពលោកមួយចំនួនយល់ច្រឡំថាយើងទៅឈ្លានពានវាទៀតទាំងដែលវាសម្លាប់ខ្មែរយើងឡើងរង្គាលអាហ្នឹងខ្ញុំសោកស្ដាយសង្ឃឹមថាលោកហ៊ុនសែននឹងកែប្រែគំនិតនឹងឡើងមកវិញនៅពេលដែលយើងយកមិត្តភាពធំឬក៏អ្នកធ្លាប់រកស៊ីជាមួយគ្នាធំរហូតដល់កាត់ដីកាត់ដែនអធិបតេយ្យទៅឲ្យគេអញ្ចឹងខ្ញុំគិតថាលោកហ៊ុនសែនចាញ់ច្រាប់សៀមឆ្ងាយចាញ់ដូចថាមើលទៅវាអត់សមនឹងខ្លួនឯងដែលមានអំណាចខ្លាំងមហាសាលអាចចាប់ពលរដ្ឋខ្មែរសឹងទៅមកប្រទេសដាក់គុកប៉ុន្តែអត់ហ៊ានជាមួយនឹងសៀមសោះអាហ្នឹងខ្មាស់គេអាហ្នឹងខ្ញុំគិតថាបើសិនជាលោកហ៊ុនសែនយកអាត្រង់ហ្នឹងទៅដេកគិតបន្តិចដឹងថាអាម៉ាស់គេមិនទៅវាលក្ខណៈថាបើសិនជាភាសាអ្នកស្រុកខ្ញុំគេតែងតែហៅថាខ្លាំងបានតែឆ្នាំងបាយឯងណានឹងថាអ្នកគេជុំវិញខ្លួនអត់ហ៊ានទេហ៊ានតែជាមួយអ្នកផ្ទះឯងអាហ្នឹងគឺវាបែបហ្នឹងភាសាហ្នឹងស្ដាប់ទៅស្រាលទេប៉ុន្តែគឺស្មើនឹងពាក្យកំសាកមនុស្សគ្មានសមត្ថភាពវាអត់សមនឹងអ្វីដែលជាខ្លាសេដ្ឋកិច្ចអ្វីដែលជានេះអ្វីដែលជាភាពអស្ចារ្យជាសឹងដែលយើងតែងតែប្រកាសណា។